ូរិយាជ្រាលជ្រាយកូនភ្នំលឺសូរសំឡេងសត្វយំឲ្យខ្ញុំស្រណោះធម្មជាតិទាំងឡាយស្វិតក្រៀមក្រោះហាក់ស្ដាយអាឡ័យអាឡោះរូបស្រីមាសម៉ងអូនសាច់នឹងញឹមអង្គុយក្រាប់ទឹមរៀបការបងស្ទើរមរណាអរាពុពេញដោយទុករណ្ដំគុំខួតខ្ញុំមិនឲ្យខ្ញុំយំប្រណាមិនយំយំឲ្យអង្គចិនតាអែនណាទៅពីអូនថារងចាំអូនធ្លាប់ប្រាប់ថាទួយយូខែឆ្នាំចាំបងរៀមសែនត្រេកអពេកកន់ឡងដួងចិត្តប្រាថ្នាអូនជាគូក្រងវាសនាមិនខ្លាចនៃហត់កំសត់ពូពីគ្រប់គ្រាតស៊ូស្វែងរកកាងារត្រឡប់មករកស្នេហាពេលនេះចង់រៀបរាប់ប្រាប់ដល់ពុំងារថាការងារបងបានសម្រេចហើយឆ្លើយប្រាប់មកឆ្លើយមកឆ្លើយមកឆ្លើយមកពីស្អីតើហេតុអ្វីក៏ដាច់អាឡ័យម្លេះអូនអើយរៀបការចោលបងដោយគ្មានទង់ចំឡើយដេកត្រានតែភ្លេចអងទៅហើយពីសន្យាឆ្លើយប្រាប់មកឆ្លើយមកឆ្លើយមកឆ្លើយមកពីស្អីតើហេតុអ្វីក៏ដាច់អាឡ័យម្លេះអូនអើយរៀបការចោលបងដោយគ្មានទង់ចំឡើយដេកត្រានតែភ្លេចអងទៅហើយពីសន្យាប្រុសណាមិនយំមេស្រត់ទុំញុំគួយយោទងច្រៀងបាត់ស្នេហ៍សារិកាតងបងចានមានចានតែកដាចានគោមខ្មុំមួយផ្លិតថែវផាមួយតងសួននេះបងក្រអូបតែអូនផ្កាយកថ្វាយតែមួយជែកមួយស្តងបួងសួងកុំឲ្យតែខ្មោចតាមឡងបងទើបតែពេញនឹងកំឡោះនាងងៃអូនទើបតែពេញវ័យស្លៀកខោចូលចិត្តណាស់សឡោះតែជាបងចោះថាមិនមែនស្រីទៅណាក៏គេថាសង្ហាមិនអូនចោះថាបងនៅភេទទី3សូមអូនទុកចិត្តបងចោះព្រោះអីបងស្មោះតាំងមកណាំងណាមតីហាអើអើហាអើអើយតើអូនកូនចៅអ្នកណាសុំសួរជីវ៉ាចង់ចូលចែចូវចង់សួរថ្លៃបណ្ដាការសួរថ្លៃទឹកដោះអូនប្រមាណបើថ្លៃពេកបងមិនសូវហ៊ានសុំម៉ាក់អូនឌីសខោតបន្តិចទៅឆ្នាំនេះបងមិនទាន់មានលុយរៀងក្ដៀងក្ដៀនហុងសូវមិនទាន់ត្រូវហាអើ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 យមិនដែលរ៉េបតែខ្ញុំរ៉េបដូចមេតិចទៀតមានលុយរត់ទិញតោខ្វេសលេងខ្ញុំលន់ដូចប្រុកពេរ៉ាដាចង់ទេអូឯងជើងខ្វេមានលុយយកឈ្មោះទៅដាំពេជ្រពេលដែលខ្ញុំភ្លេចអាយត្រេអាយត្រេស្រីក្មេងថាខ្ញុំមុខសិតមុខខ្ញុំយ៉ាងម៉េចខ្ញុំមិនសូវដឹងទេអូរណោនាងអើយនាងអើយនាងជីវិតវាមិនទៀងមិនដាច់នាងមិនស្រឡាញ់បងអូរណោនាងអើយនាងអើយនាងជីវិតនេះមិនទៀងមិនដាច់នាងមិនស្រឡាញ់បងសង្គ្រាមឆ្នាំថ្មីមានមកសៅប៉ាត់អូនមកខ្លងមានទឹកកែបថងស្គីក៏ភ្លើងបាញ់រាំងពីខ្នងបាសនាងព្រមស្នេហ៍បងបងជូនវាយក្អមណាអូនណាបងជូនវាយក្អមណាអូនណាសូរិយាជ្រាលជ្រាយកូនភ្នំលឺសូរសំឡេងសត្វយំឲ្យខ្ញុំស្រណោះធម្មជាតិទាំងឡាយស្វិតក្រៀមក្រោះហាក់ស្ដាយអាឡ័យអាឡោះរូបស្រីមាសម៉ងអូនសាច់នឹងញឹមអង្គុយក្រាប់ទឹមរៀបការបងស្ទើរមរណាអរាពុពេញដោយទុករណ្ដំគុំខួតខ្ញុំមិនឲ្យខ្ញុំយំប្រណាមិនយំយំឲ្យអង្គចិនតាអែនណាទៅពីអូនថារងចាំអូនធ្លាប់ប្រាប់ថាទួយយូខែឆ្នាំចាំបងរៀមសែនត្រេកអពេកកន់ឡងដួងចិត្តប្រាថ្នាអូនជាគូក្រងវាសនាមិនខ្លាចនៃហត់កំសត់ពូពីគ្រប់គ្រាត
ស៊ូស្វែងរកកាងារត្រឡប់មករកស្នេហាពេលនេះចង់រៀបរាប់ប្រាប់ដល់ពុំងារថាកាងារបងបាត់សម្រាប់ឆាយឆ្លើយប្រាប់មកឆ្លើយមកឆ្លើយមកឆ្លើយមកពីស្អីតើហេតុអ្វីក៏ដាច់អាល័យម្លេះអូនអើយរៀបការចោលបងដល់គ្មានទងចំឡើយប្រេចឡានដៃភ្លេចអងទៅហើយពីសន្យារៀបការចោលបងដល់គ្មានទងចំឡើយប្តេជ្ញាត្រង់ត្រូវព្រិចអងទៅហើយពីសន្យាប្រុសណាមិនយំបានហើយបងហត់ហើយបងហត់ហើយតែមកលៃរួយហើយបងបាទ